กำดาวกระดาษหายในประตนกอกองปงเจริญพุทธิพนัยคลาในริจเทนิพนมปิ้งดาวจิตีในกระไดสังคมระบบมนุษย์จิจารดารมปังธาชีวิตระบบปุกเกนังปราศาโนเปดามกทเวกาโรคซีนตินีประตูใบจีงนาวิบัติโควิดดับรำบุญกำปงแต่เวกระไดสังคมมนุษย์มวยจุ่มนุ้นหะรสัตจันปีปุกเกบันติมาดองบันติมาดองจีเนลูเพสเจนมกรงจะมวยตามบันไดพลอยมรอยดับรำบุญมกสกาวิเชียร์ไลกัมพูชีขนมคันซานสกฤจเทนิพนมปิงโลกซองเสื่อมอายุ38ชั่นบ้านในเยออมปีจำนวนระบบโลกการปีมลเมียนจมือโควิดดับประมวลการล้างท่าโลกทลอบลุบานเจริญหนึ่งอาจสอดลอยพยาตะปกไม้นกขายพ้องแต่นกเป็นนี้จำนวนระบบโลกบานเติมเต็มมาโฮโฮประจำทั้งไงปนนอทั้งไงยังบานบ่สรบประมวลลุยว่าจะรำปนนับเมินตะบกไทยเมินตะปนนังมาตูตอนได้สอบบ้านได้ก็ใบเมินบุญเมินกับคลายมาเอาไปนั่งเดียวเบอร์ยี่ปีเอาปากปอไปจานมันจานมันตีมวยยังควักขาดมุกการจำนายใจวีไปจำทั้งไงปีปีโดยเจยังเต่าดอลเต่าแก่เต่าศพยังมันขาผมนายจังนั้นนั่งให้นามวยยังเต่าบ้านตื่นจะเปียกลอยอังกายครับยังเต่าเราไปยังต่อเงินลอยสมนองซองขณะระยะเปลจงกรอยนี้โรงจับมวยจำนวนบานพิจูการงี้กรรมกอหรือบัดกรอมหายพอลทาขมิ้นเนี่ยบัญชีติงปรูตาวิภพโลกกมปงจูวิบัติโควิดดับรำบุญปัญหานี้มันตรมแต่ป้าปอลตลอดกรรมกอดัดทั่วการขนมวิสัยนิเตแต่เนี่ยได้โรคซีลุโดเมียนมโหบาฮาพลายเชอร์นังระบบปราประอัยปุเกกอตัวโรงนพอลป้าปอลพองได้ประธานสมาคมประชาธิปไตยไอกริชในเศรษฐกิจกราวประป้อนโลกวนเปิดตัวสกอลทาជីវភាពរបស់អ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលលក់ដូរនៅមុខរោងចក្រត្រូវរងផលប៉ះពាល់ដោយប្រយោលជាខ្លាំងដោយសារតែរោងចក្រមួយចំនួនបានបិទទ្វារមួយចំនួនទៀតបានព្យួរកម្មករហើយកម្មករនៅរោងចក្រជាច្រើនទៀតបានកាត់បន្ថយការចំណាយរបស់ពួកគេដោយសារថយចុះចំណូលប្រាក់ចំណូលក៏អត់អ្នកខ្លះបខំចិត្តទៅស្រុកកំណើតស្រុកអីចឹងទៅហើយអ្នកខ្លះដូរទីតាំងទៅលក់កន្លែងផ្សេងកន្លែងអីប៉ុន្តែឥឡូវវាកន្លែងណាដូចកន្លែងណាលក់មិនទៅដាច់ហើយគាត់ឡប់ងក់មកហោកចាក់លក់ឲ្យបងប្អូនកម្មកកម្មការនេះឥឡូវហោកចាក់មួយចំនួនបាត់ទ្វារឬក៏មួយចំនួនត្រូវបានជួយពីការងារនេះអញ្ចឹងវាបាត់ប្រាក់ចំណូលហើយបាត់អតិជននឹងនោះការចាយវារបស់កម្មកក៏ទៅបាត់ទ្វារដែរព្រោះកាលពីមុនគាត់មានប្រាក់ខែគួរសមដែរអាចទិញរបស់របរហូបចុកមិនស្អីទៅបាត់ទ្វារទៅណាឥឡូវក៏គាត់មិនបានថែម៉ោងថែអីក៏ប្រាក់ខែតិចហើយចាយបាត់ទ្វារអញ្ចឹងអ្នកលក់នឹងក៏នឹងឆ្លប់លក់ដាច់មួយថ្ងៃទីហោរ100%វាថយនៅសល់ 30% អញ្ចឹងណាលោកសុងសឿនបានលើកឡើងថាដើម្បីទប់ការចំណាយមានថ្ងៃខ្លះលោកឲ្យប្រពន្ធមកលួចជំនួសខណៈលោកត្រូវដើរធ្វើសំណង់ដើម្បីរកចំណូលដើម្បីទប់ថ្លៃចំណាយប្រចាំថ្ងៃនិងបង់ធនធានគីនៅមកខាងផ្លូវអានោះវិញអ្នកលក់នំប៉័ងប្រហិតមករោងចក្រនេះអ្នកស្រីយុនអឿនអាយុ43ឆ្នាំមានប្រសាសន៍ថាចាប់តាំងពីផ្ទុះជំងឺ COVID-19 មកការលក់របស់អ្នកស្រីបានបាត់បង់ជាងពាក់កណ្ដាលដែលធ្វើឲ្យពិបាករកចំណូលជាខ្លាំងខណៈប្តីអ្នកស្រីត្រូវត្រឡប់ទៅស្រុកវិញក្នុងខេត្តកំពង់ចាមដើម្បីធ្វើស្រែចម្ការយកអង្ករមកហូបនិងចិញ្ចឹមកូន3នាក់ដែលសុទ្ធតែនៅក្នុងវ័យសិក្សាក្រុមគ្រួសារគ្រប់គ្រាន់ដែរឥឡូវវាខ្វះដែរនឹងតាមពី COVID នឹងមកខ្វះចាមិនបានខ្វះខ្វះថាយើងលក់វាមិនសូវដាច់អញ្ចឹងវាមិនសូវបានអញ្ចឹងចាកម្មករគេមិនសូវថែម៉ោងអញ្ចឹងទៅគេចេញតែម៉ោង4ម៉ោងអីអញ្ចឹងណាហើយអ្នកដំណើរក៏មិនសូវមានមនុស្សអត់ដូចមុនណាចាពីមុនបងលក់បានដែរមួយថ្ងៃពីមុនលក់បាន80 70ហ៎ឥឡូវមកអត់ទេ80ដើមអីអញ្ចឹងណាបើគាត់ជិះលុយបាន100ឬថា80ដើម100ដើមអញ្ចឹងបាន30 40ម៉ឺនណាណាដល់ពេលឥឡូវរហូតដល់100,000បានបាន7 80,000ចា7 80,000ហ្នឹងទាំងដើមទាំងចុងទាំងអស់បើទៅបាន20 000អញ្ចឹងគឺចុះខាងតែម្ដងចាចុះមែនតើអ្នកស្រីបានកត់សម្គាល់ថាការថយចុះចំនួនរបស់អ្នកស្រីបណ្ដាលមកពីកម្មកោលែងមានម៉ោងថែមធ្វើពេលល្ងាចដែលធ្វើឲ្យអ្នកស្រីបាត់បង់អតិថិជនជាច្រើននាពេលរសៀលផ្លូវសាកម្មមួយនៅរាជធានីភ្នំពេញគឺផ្លូវវែងស្រេងនៅម៉ោងប្រមាណ 5:30 នាទីរសៀលដែលពីមុនធ្លាប់មានកម្មករជាច្រើនដើរចេញចូលរោងចក្រធ្វើការតែឥឡូវហាក់មិនសូវមានភាពអ៊ូអរនៃកម្មករចេញចូលឆ្លងកាត់ផ្លូវដូចមុនទេ
កំពុងអង្គុយឈ្ងោកមុខចុចទូរស័ព្ទដៃច្រត់ទល់នឹងក្បាលម៉ូតូដែលសណ្ដោងរមាក់ពោពេញទៅដោយអឺលឹកនៅមុខរោងចក្រ6ជាន់ផ្លូវវែងស្រេងលោកលូនផូលីអាយុ37ឆ្នាំមានប្រសាសន៍ថាចាប់តាំងពីផ្ទុះជំងឺ COVID-19 ដែលធ្វើឲ្យប៉ះពាល់ទៅដល់ការងារកម្មកររោងចក្រមុខចំណូលរបស់លោកក៏បានថយចុះតាមនោះដែរថាមកស៊ីលអញ្ចឹងយើងលក់បាន 20-30 ម៉ឺនអញ្ចឹងណាបាទតែឥឡូវអត់បានទេបងអត់បានបាក់អញ្ចឹងបាក់អញ្ចឹងមិនបានចាំកម្មកចេញមកច្រើនដែរក៏មិនអត់ទិញឬក៏យ៉ាងម៉េចកម្មកចេញមកច្រើនតែព្រោះថាវាលើលុយវាពិបាករកអញ្ចឹងគាត់អត់ថាទិញអញ្ចឹងបាទទិញដល់ពេលអញ្ចឹងប៉ះពាល់បងមិនទៅប៉ះពាល់ទៅថាយើងលោមិនសូវបានអញ្ចឹងវាពិបាកជីវភាពយើងដែរខ្វះខាតអញ្ចឹងណាបងបាទខ្វះខាតមិនខ្លះទៅបងការពិចារណាប្រចាំថ្ងៃបងបើជាជីវភាពខ្លួនចំណូលគឺគាត់គាត់ដល់ជីវភាពបាននិយាយរួមថ្ងៃណានេះបានមកទប់ទល់រួចថ្លៃមហោបបងបាទថ្ងៃណាទៅអត់អញ្ចឹងទៅបានតែមករស់ឃើញបានស ਾਲ ទេបងលោកខ្ញុំដឹងថាត្រូវដោះស្រាយបញ្ហាប្រឈមនេះដោយរបៀបណានោះទេគណៈចំណូលរបស់លោកពីមួយថ្ងៃទៅមួយថ្ងៃបានត្រឹមផ្គត់ផ្គង់អាហារប្រចាំថ្ងៃប៉ុណ្ណោះក្នុងចំនួនអន្តរភាគីចរចាប្រាក់ឈ្នួលសម្រាប់ឆ្នាំ2021កាលពីថ្ងៃទី3កញ្ញាក្រសួងការងារបានបញ្ជាក់ថាក៏រហូតមកដល់ត្រឹមដើមខែកញ្ញានេះមានរោងចក្រ81បានបិទទ្វារនិង491រោងចក្របានព្យួរការងារដែលប៉ះពាល់ទៅដល់កម្មករប្រមាណ 60,000 នាក់បើទោះជាយ៉ាងណាសម្រាប់កម្មករដែលកំពុងបម្រើការងារនៅរោងចក្រមួយចំនួនបានលើកឡើងថាក្នុងរយៈពេលដែលពិភពលោកកំពុងប្រឈមទៅនឹងជំងឺ COVID-19 ការងាររបស់ពួកគេក៏បានកាត់បន្ថយផងដែរដែលធ្វើឲ្យចំណូលប្រចាំខែថយចុះកម្មករផ្នែកជាងម៉ាស៊ីននៅរោងចក្រ DWND លោកផុកឡាយអាយុជាង30ឆ្នាំមានប្រសាសន៍ថាក្នុងរយៈពេល5ខែមកនេះគឺលោកទទួលបានតែប្រាក់ខែសុទ្ធប្រមាណតែ270ដុល្លារប៉ុណ្ណោះខណៈរោងចក្រកាត់បន្ថយផលិតកម្មនិងគ្មានការងារថែមម៉ោងលោកបន្ថែមថាដោយសារការថយចុះចំណូលបែបនេះលោកនិងគ្រួសារក៏សម្រេចចិត្តកាត់បន្ថយការចំណាយដែលមិនចាំបាច់មួយចំនួនដើម្បីរក្សាជីវភាពប្រចាំថ្ងៃក៏ដូចជាបង់លុយជំពាក់ធនាគារចំណាយលើចំណាយច្រើនពួកអីប្រាក់ខែបានតិចហ្នឹងណាហើយមិនទៅបានថែមម៉ោងលើជួសការងារទៀតអញ្ចឹងទៅវាខ្វះថាវិការដូចជាជំពាក់លុយរងការអញ្ចឹងណាហើយសូម្បីតែហូបចុកមិនទៅហ៊ានហូបច្រើនផងតំចាយដើម្បីអីបង់លុយផ្ទះជួលអញ្ចឹងទៅហើយកូនរៀនចឹងវាច្រើនពីអ្នកគ្រួសារមួយថ្ងៃ 35,000 ចឹងនឹងអត់ចាក់ចាំងចេះអីគាត់ថាហូបនឹងបិទស្បៀតបាត់បិទស្បៀតអត់មានលុយបោះហងការឬក៏បង់លុយបង់ផ្ទះចឹងប្រធានសហភាពការងារកម្ពុជាលោកអាធុនមានប្រសាសន៍ថាការបាត់ចំណូលរបស់កម្មករនឹងធ្វើឲ្យកម្មករកាត់បន្ថយចំណូលរបស់ខ្លួនហើយវិស័យផ្សេងៗដែលរំពឹងលើកម្មករវានឹងរងផលប៉ះពាល់ជាបន្តបន្ទាប់កម្មករអត់ការងារធ្វើវាអត់ចំណូលអត់ប្រាក់ធ្វើឲ្យអ្នកលក់ដូរអីវ៉ាន់ឬក៏អ្នកមីក្រូហិរញ្ញវត្ថុអ្នកលក់សម្ភារៈសេវាកម្មផ្សេងៗហ្នឹងក៏គាត់មានបញ្ហាដែរអញ្ចឹងគាត់ទៅពឹងអាស្រ័យទៅលើការចាយវាយរបស់កម្មករហ្នឹងដូចគេបានលើកឡើងថាក្នុងចំណោមកម្មករជិត 800,000 នាក់ហ្នឹងគឺបានជួយទៅដល់សេដ្ឋកិច្ចក៏ដូចជាមនុស្សនៅក្នុងរង្វង់3លាននាក់ឯណោះហ្នឹងបាទប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅមានប្រសាសន៍ថាប្រសិនជាបញ្ហានេះនៅតែបន្តទៀតវានឹងធ្វើឲ្យអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលរកស៊ីជាមួយនឹងកម្មករនឹងបាត់បង់មុខរបររបស់ពួកគេហើយវិបត្តិនៃសេដ្ឋកិច្ចសម្រាប់ក្រុមគ្រួសារកាន់តែធ្ងន់ធ្ងរទៅក្នុងសេចក្តីព្រៀងក្របខ័ណ្ឌគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចនិងគោលនយោបាយហិរញ្ញវត្ថុសាធារណៈសម្រាប់ការរៀបចំសេចក្តីព្រៀងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2021ក្រសួងសេដ្ឋកិច្ចបានចាត់ទុកផលប៉ះពាល់នៃជំងឺ COVID-19 បានជាផលអវិជ្ជមានធ្ងន់ធ្ងរដែលពុំធ្លាប់មានក្នុងប្រវត្តិសាស្ត្រទំនើបរបស់ខ្លួននិងបានវាយតម្លៃដោយខ្លួនឯងថាសេដ្ឋកិច្ចកម្ពុជានឹងមានកំណើនដក 1.9% ដែលជាអត្រាមិនធ្លាប់មានពីមុនមកបើទោះជាយ៉ាងណាតាមរយៈគោលនយោបាយសេដ្ឋកិច្ចសេដ្ឋកិច្ចកម្ពុជាអាចនឹងងើបឡើងវិញ 3.5% នៅក្នុងឆ្នាំ2021ក្រសួងសេដ្ឋកិច្ចក៏បានវាយតម្លៃថាវិស័យកាត់ដេរនៅឆ្នាំ2020នេះនឹងថយចុះ 6.7% តែអាចងើបមកវិញនៅក្នុងអត្រា 1.6% នៅក្នុងឆ្នាំ2021ទោះជាយ៉ាងណារដ្ឋាភិបាលបញ្ជាក់ថាខ្លួននឹងបន្តបង្កើនផលិតភាពបញ្ចុះថ្លៃអគ្គិសនីដឹកជញ្ជូនហេដ្ឋារចនាសម្ព័ន្ធព្រមទាំងសម្រួលដល់ការធ្វើពាណិជ្ជកម្មបន្ថែមទៀតដើម្បីពង្រឹងការប្រកួតប្រជែងរបស់កម្ពុជាអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចលោកមាសសុកសែនសានបានឆ្លើយតបប្រាប់ VOD តាមសារអេឡិចត្រូនិក Telegram
ដោយទទួលស្គាល់ពីផលប៉ះពាល់នៃជំងឺ Covid-19 មកលើសេដ្ឋកិច្ចជាតិនិងប្រជាជនតែលោកបានស្នើដល់ពលរដ្ឋឲ្យទុកចិត្តមកលើរដ្ឋាភិបាលដោយថាកម្ពុជានឹងអាចជំនះបញ្ហានានាដែលកើតឡើងទាំងនេះបានលោកបានសរសេរថាសូមទុកចិត្តទៅលើវិធានការរបស់រដ្ឋាភិបាលនិងការយកចិត្តទុកដាក់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីសម្រាប់ប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅយល់ថារដ្ឋាភិបាលគួរតែមានវិធានការបណ្ដោះអាសន្នជាមុនសិនលើបញ្ហានេះដល់អាចផ្ដោតទៅលើបញ្ហាកសិកម្មជាចម្បងបើសិនជាគាត់មានត្រឡប់ទៅក្នុងវិស័យកសិកម្មវិញគាត់អាចចិញ្ចឹមមាន់ចិញ្ចឹមទាអីគាត់លក់ចាយឬក៏អាចយករបស់ហ្នឹងធ្វើជាគ្រឿងអាហារហូបចុកអញ្ចឹងទៅហើយម្យ៉ាងទៀតអាចដាំដំណាំកសិកម្មផលិតទៅលើដំណាំកសិកម្មឡើងវិញមិនតែសំខាន់មួយទៀតគឺតើមានការជ្រោមជ្រែងពីទួពីអាជ្ញាធររដ្ឋដែរព្រោះបើសិនជានៅតែធ្វើស្រែបបាក់មេឃតាមដំណាំកសិកម្មគ្មានទីផ្សារហើយយ៉ាងទៀតមិនមានទឹកគ្រប់គ្រាន់អានោះគឺជាបញ្ហាដែរអញ្ចឹងដំណោះស្រាយគឺសំខាន់ណាស់អាជ្ញាធររដ្ឋធ្វើម៉េចឲ្យមានប្រព័ន្ធធារាសាស្ត្រមានទឹកស្រោចស្រពគ្រប់គ្រាន់នឹងបានជាអាចដោះស្រាយមួយចំនួនធំសម្រាប់អ្នកដែលមានវិបត្តិអត់ការងារធ្វើមានវិបត្តិអត់មានប្រាក់ចំណូល